ថ្ងៃនេះនេះគេមកមើលធុងទឹកអឺមនេះគេមកមើលធុងទឹកគេថាធុងទឹកអូនងូតរាល់ថ្ងៃហ្នឹងឥឡូវបានមកមើលផ្ទាល់គឺធំធំណាស់ធ្លាប់តែនៅក្រោយផ្ទះគេធុងទឹកតូចតូចហ៎ដល់ពេលមកដល់អាកាប៊ីនទឹកអាងទឹកធុងទឹកស្តុកទឹកធំធំគេប្លែកគេហ៎ ហើយនេះគេហៅបឹងឈូកនៅបូរីពិភពថ្មីមានបឹងឈូកនៅកណ្ដាលបូរីហ្នឹងគឺមានបឹងឈូកស្រស់ស្អាតមែនទែនហើយបងប្អូនដែលគាត់នៅក្នុងបូរីនេះគឺគាត់ល្ងាចល្ងាចឡើងគាត់មកអង្គុយជុំវិញបឹងឈូកហ្នឹងអញ្ចឹងណានៅលើស្មៅខៀវខ្ចីអញ្ចឹងទៅគាត់ព្រោះអ្នកខ្លះក៏គាត់ដើរហាត់ប្រាណហាត់អីអញ្ចឹងណា គាត់មានអារម្មណ៍ថាសប្បាយរីករាយរបស់គាត់ដែរអញ្ចឹងណាបឹងឈូកនេះវាខែភាសាទឹកឡើងព្រៀបល្អហើយផ្កាឈូកអីគឺលាស់ផ្ការីកពេញបឹងហ្នឹងតែម្ដងហើយមើលទៅស្អាតណាស់តែឥឡូវវារៀងខែប្រាំងរៀងគោករីងទឹកដែរអញ្ចឹងអត់សូវមានផ្កា ខ្ញុំថតនេះរៀងល្ងាចដែរអញ្ចឹងវារៀងល្ងឹតតិចនេះអូនមនីនោះឥឡូវម៉ាក់គេទិញផិតឥឡូវមកកាន់ញ៉ាំមកមើលធុងទឹកធុងទឹកនេះគឺក្នុងមួយធុងមួយធុងវាមានចំណុះ10000លីត្រវាផ្គត់ផ្គង់ទឹកអោយបុរីទាំងមូលបាទបុរីនេះគឺប្រើទឹកមកកណាត់ខ្ញុំនៅហ្នឹងចុងក្រោយហ្នឹងគឺអត់ទាន់មានទឹកស្អាតទេគឺប្រើទឹកពីក្នុងដីគេហៅទឹកអណ្ដូងណាប៉ុន្តែវាឆ្លងកាត់ប្រព័ន្ធចម្រោះពីស្អាតដែរទឹកខ្លាចាស់អញ្ចឹងអីគាត់អឺក្តៅហើយក្តៅហ្នឹងក្តៅហ្នឹងម៉ាក់យកឲ្យក្តៅឥឡូវជ្រូកបាត់ឡើចោលជ្រួយក្តៅញ៉ាប់ឲ្យយកឯកាក់ទៅអីម៉ាក់គេថ្ងៃហ្នឹងទិញប្រហិតឲ្យអូនមនីញ៉ាំហើយមនីញ៉ាំអូនមនីដកចេញក្តៅក្បត់ចោលបាត់ខាតសាច់ប្រហិតមួយចកាក់ទៅអូនមនីវិញ ខ្ញុំមិនដឹងទេ ជ្រូកអស់ហើយណាអូនមនីហ្នឹងយ៉ាប់មែនអូនតាណាទៀតណាចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបាយបាយជួបគ្នានៅវីដេអូក្រោយ។